ប្រធានអរិយសេចក្តីវិញ្ញាណ
นเตียสัยไลสัพเพียสัยไลอนนนทาตาจะโยนโรอลาสาวกาทะปัญญาอนาตังปาราអ្នកដែលច្រើនមួយនិយាយច្រើនមួយណាស់អ្នកអានព្រួយអានកានប្រាំងប្រែងអ្នកខ្ជិលច្រអូសអ្នកណាស់ណាស់ថាច្រើនសំដីឲ្យគេឃើញបានហេតុធម៌ទាំងនោះមិនជាកលយាណនាំឲ្យខកខានខានខូចប្រយោជន៍นำบังประยาวชายอาวิวิญญาอิตะเหตังวิจียนียมเมตติยาวสาวปาราเพโวจตทังយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនៃឯងប្រហែលដូចឆ្នោក្ដីវិញ្ញាណនៃបារម្ភសង្គ្រោះទីបីតានហានបបែនព្រះអង្គព្រះនាមភគវិនសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទេបួនអវ័យជាប្រធានព្រះហូតវាបាតោមកខាងនរជនណាមានត្រាប់ធនធានហើយខ្លួនមិនបានចិញ្ចឹមរសាមេត្តាតើជានាមអហិវិញ្ញាអិតហេតាវិជានាមមេចតថាសាបារាភវបញ្ចមង្គភកវេប្រងយើងខ្ញុំទាំងឡាយបានដើមជាស្ដែងវិញ្ញាណនៃឯងប្រហែលដូចឆ្នោក្ដីវិញ្ញាណនៃបារម្ភទេបួនតានហានបបែនព្រះអង្គព្រះនាមភគវិនសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទេប្រាំវិញ្ញាណអន្តានអរញ្ញាសេចក្ដីវិញ្ញាណយោព្រះមេណាងសមណាងវាអាញ្ញាងវាបវណ្ណាបកាងមោសាវាតេជាន់បាញ់ថាព្រះរើពលសមណាពលស្មមរើអ្នកដតៃដតៃដៃមោសាវៀនក្លៀតពីអតៃនោប្រធានណៃសេចក្តីវិញ្ញាអិតេហេតាវិជានិមមេបញ្ចមោសោបារាភវឆតថាមង្គភកវៈប្រោយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនៃឯងប្រហែលដូចឆ្នោក្ដីវិញ្ញាណនៃបារម្ភសង្គ្រោះបបែនព្រះអង្គព្រះនាមភគវិនសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទី6អវ័យជាប្រធានតោបរិសាសហេរញ្ញោសភោចណោអេកោភិញ្ចតសាតោនិតាំងបរាភវតោមុខាំងមេប្រាចម្រើននឹងគ្រឿងអាហារលោកលះរបស់ដែលឆ្ងាញ់ពិសាសិមនៈឯងជាអេតេហេតាំងវិជានិមមសត្តមែនភគវាប្រហេកាំងបារាភវតោមុខាំងយើងខ្ញុំទាំងឡាយបានដឹងដែលវិញ្ញាណនៃបារម្ភសង្គ្រោះវិញ្ញាណនោះឈ្មោះទី6តានហានបបែនព្រះអង្គព្រះនាមវិញ្ញាទី7អវ័យជាប្រធាននាមសានអាយមានសេចក្តីវិញ្ញាជាតថាធោធនាថាធោចយនរោសញ្ញាតាំងអតិមញ្ញេតតាំងបារាភវតោមុខាំងអ្នកដែលប្រកាន់ជាត្រាប់ត្រកូលមើលញាញាតខ្លួនដៃឯងខ្លួនមាននោជាប្រធានសេចក្តីវិញ្ញាអិតហេតាំងយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនៃឯងប្រ
hạn đôi chân ốc đầy vị nè nê ba râm sang cổ tì bàm bì tàn hòn bò bèn bè ông bè niêm phè cơ vân xóm trông nị vân xóm đánh ai tiên vị nè tì bàm bì sắc đầy vị nè an thay thôn tao sổ ra thôn tao an khát thôn tao chạy dô nà rô la thèm ជនអ្នកប្រព្រឹត្តលបែងបីប្រកាលបែងស្រលបែងស្រលបែងផ្នល់ទាំងឡាយខ្វើត្រាប់ខ្លួនមានឲ្យអន្តរ័យនោះនាមវិញ្ញាអិតហេតាំងវិជានាមអធម្មោសោបារាភវនវមេងភគវា យ៉ាងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនៃឯងប្រហែលដូចឆ្នោតដីវិញ្ញាណនៃបារំសង្គ្រោះសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទីប្រាំបួនអ្វីជាប្រធានតាមសានឲ្យមាន เวสยาสุปตุสเตตุสเตปรติอะเรสตังปะราลพระมนตรีอนังประปนคลวนหายตาจับจวนนางสไรเปชาตรนางประปนก่อนจวนนามอายวิญญาอิตะเหตังวิเชียนเนียมเมนะวะมาสาวปาราภวะตะสัมมังภะคะเว យើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនៃឯងប្រហែតដោយឆ្នោតក្តីវិញ្ញាណនៃវិញ្ញាណនោះឈ្មោះទី9តានហានបបេនព្រះអង្គព្រះនាមភគវេនសូមត្រង់និមន្តសម្ដែង tay tay do bàn nô báo sao anh đây tay tâm phê rôn thả năng ta xa ấy xa nó sốc bà tay tăng bà ra bố rõ miên vầy đại cha hoa bên hai miên đầm rết đại cái đây ta nà hà nam vô ກະວຽປໍໃຫ້ກາງປາຣາພະວະຕາຫມົກຂ້າງຍັງຂ້ອຍຕັ້ງຫຼາຍປານດັງຍັງໄລວິນຍານໂນໄຫ້ໂນຊາໄຫ້ວິນຍານເດບາລອນສອງກົວວິນຍານໂນຊົວຕິດາບຕັນຫັນບໍ່ເປັນພະອົງພະນຽມພະກະວັນສອງຕ້ອງນິມົນ វិញ្ញាណតែដើម្បីអ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិញ្ញាណអត្ថិសាស្ត្រដើមវិកិរណឹងវិញ្ញាណតែតាមទីតាំងអេសរិយាស្មាថាពេលតែតាំងបារាភវតាមកខាងបរតាំងស្រីអ្នកលែងខ្ជាខ្ជាឬស្រីទាំងឡាយតាំងបរតោ ไอวิญญาณอิตะเหตังวิเชียนเนียมเมอเอกาตะสัมมาสาวปาราภะวะสัมมาภะคะวะโรหะกัมมะนะภะวะตะมะคะเนี่ยบันตังยะไตวิญญาณในแห่งประหัตโดยชนะใดวิญญาณในปารัมสังครัววิญญาณโนชมอง បបេនព្រះអង្គព្រះនាមភគវានសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណតែដល់ពេលអ្វីជាប្រធាននាមសិនអាពភកមហាតនហោខន្តិយេជាយតេកលេសាចរិយចាំបាតយតិតាំងបរា ជនណាកាត់ក្នុងត្រកូលជាខ្សាច់អ្នកខ្សាត់សម្បត្តិហើយប្រាថ្នាធំហេតុនោះនឹងនាំឲ្យដល់វិញ្ញាអេតេបារាភវេលោកេបណ្ឌតោសមវេខយអរិយទេសនសម្ ជនជាបណ្ឌិតកំណែនប្រសាបានឃើញកំណែន
Om rong chom ran para phavathuta na thai tang para phavasot chom chayan tao pothaya mo lai sakya nang Ahajaya sojaya miangkale apara cita palangke sese patavi paukare Akapata pamata tasona katang somiangkale sopapia tang sohotai tang sokhano ยกามังวิจากามังปัตตะไคนังปัตตะไคนังมโนกามังปนัยเทเตปัตตะไคนังนลภันตะเทปัตตะไคเนภะเวตุสัพพะเมงกะเลงเมงกอทั้งปวง สงเทวดาทั้งอ้อใบใบรสานาเนสาปปันเทียนุเพียเวเนในประปันจะมาจาราลพระองค์สาปธรรมเมียนุเพียเวเนได้นุเพียในประปันจะมาสามเทียนุเพียเวเนได้อานุเพียในประสังทั้งปวงสัตยสาไทยพระวันตเต Jomian dan ne ai ban sa ka sa ve li